พระบางคุณก็คนประธานตรายในสิ่งใดก็ลดความไฟคุณกองครูไม่ก็ยังประสานกองในเมียนบัตรเมียนในท้องที่นี่นักกองครูสอดคอยในสิ่งใดก็ลดไทยนี่คือจิตไทยตีดับรำปีไทยกัญญาชนะวิปวันลาบรำไปยังก็สามใบแบบประตูบันไดนักกองครูไม่ก็ให้นักสมาชิกก็ให้นักศึกษาបានប្រកកម្មវិធីបំលក្ខណៈលោកទៀនដើម្បីឧទ្ទិសចំពោះលោកវិជ្ជាបណ្ឌិតឌីអាតរិកនៅដែលកើតបានអនិច្ចកម្មថ្ងៃទី9ខែកញ្ញាឆ្នាំ2018នេះដូច្នេះទេយើងជាពលរដ្ឋខ្មែរទូទាំងប្រជាជាតិកម្ពុជាប៉ុន្តែគឺយើងបានប្រកកម្មវិធីជាច្រើនថ្ងៃមកហើយគឺតាមបណ្ដាខេត្តនិងវត្តនៅមន្ទីរពេទ្យផ្សេងផ្សេងក៏គេបានប្រកកម្មវិធីដែលឡាយថ្ងៃនេះគឺមានព្រះអង្គគ្រូមេកតហើយនិងនិស្សិតទាំងអស់ដែលបានស្ដាប់នៅទីនេះគឺមានការសម្ដែងការដឹងគុណចំពោះលោកដែលបានលះបង់ការពេលវេលាដើម្បីជួយសង្គ្រោះដល់អាយុជីវិតកុមារកម្ពុជារួចផុតពីជំងឺផ្សេងផ្សេងដែលមានការព្យាបាលនិងមានការចំណាយថវិកាទៅលើថ្លៃពេទ្យនោះទេដូច្នេះគឺលោកបានលះបង់កម្លាំងកាយកម្លាំងចិត្តដើម្បីជួយដល់កម្ពុជានេះយើងទាំងអស់គ្នាមានអ្វីតបស្នងសងគុណដល់លោកទេគឺមានតែកតញ្ញូតាធម៌ឬក៏ធម៌ទេវតាលោកទាននេះក៏ទិសជូនទៅដល់លោកវិជ្ជាបណ្ឌិតសូមលោកទទួលនៅអធិមនុញ្ញផលដែលយើងកំពុងតែប្រមក្នុងវេលាឱកាសនេះសូមលោកបានទៅកាន់សុគតិភពដើម្បីអខានឡើយសូមអនុមោទនាអាភិបោជាយាមិមេតាបេតាជីណាំគុណវន្តានៃចមៃហៃចតិខរន្តានអត្ថាយៈអតាយៈសុខានយាមព្រះករណាសូមបោជាចំពោះនៅព្រះពុនព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈយ៉ាងម៉ៃប្រយោជន៍តាមបីសេចក្តីសំដៅអ្នកដែលមានគុណទាំងឡាយមានមេត្តាបីតាជាដើមផងដល់ខ្ញុំព្រះករុណាផងអង្គការជាអង្វាយតវងនមោតសុខេតវេតោអរហន្តោសម្មាសម្ពុទ្ធាសនមោតេសច្ចកវេតោអរហន្តោសម្មាសម្ពុទ្ធាសនមោលោកកវិទោអនត្តរពុរិសទ្ធមមសារថេសាថាអនោសានាពុញ្ញាភគវិតេតាងអរហាតិគុណសង្ឃយោតាមុទ្ធិយសេរតាញមិមេតៃចពុញ្ញាអិមេហេសាការេហេអភិពុញ្ញាយេតោរហតោសម្មាសម្ពុទ្ធាសនិមោតាសាភិវតោអរហតោសម្មាសម្ពុទ្ធាសនិមោតាសាភិវតោអរហតោ
นะโมตัสสะภะคะวะโตสังฆังสรณังกิจฉามิพุทธายังเปสังฆังสรณังกิจฉามิสติยังเปพุทธังสรณังกิจฉามิปัตติยังเปพุทธังสรณังกิจฉามิสติยังเปธัมมังสรณังกิจฉามิปัตติยังเปธัมมังสรณเดี๋ยวปีๆยังไม่เคยนำคนนะตอนทำจังคนตอนทำโจโทคนโทคนโทบีบริจนาบีบริจนาบีทริจินาบีทริจินาเกียรติโตอรหัตโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอรหัตโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอรหัตโตสัมมาสัมพุทธัสสะในประสอบจังหวะสามกระสังเทียนเทียเว